ស្អី អ្នកនរគ្នា ថ្ងៃនេះ ខ្ញុំ មាន វីដេអូ តាក់ទង ទៅនឹង rule បន្ទាប់ ពី ការ update នៅ version ក្រោយ នេះ មក rule មាន ថា យើង បើក លេង អត់ការ ទេ ណា ហើយ នេះ ខ្ញុំ លេង នៅ server steam នេះ server ហ្នឹង ហើយ ការ update នេះ មិន ថា នៅ ពេល ដែល យើង ចុច start ទៅ វា run មក វា អត់ ចាញ់ ទេ ណា ហើយ ឥឡូវ របៀប នៃ ការ ធ្វើ ក្រុម ហ៊ុន rule ក៏ បាន តម្លាក់ មក នៅ ក្នុង page របស់ គាត់ ហើយ នេះ សម្រាប់ អ្នក ដែល លេង នៅ ក្នុង server steam នេះ ដែល អាច ប្រើ server steam លេង ក្នុង PC ណា server Z គាត់ អាច ចូល ទៅ download install សាមី ណា តាម រយៈ នេះ ឬ ក៏ នេះ លុប ឯកសារ 2 នេះ ចេញ ឯកសារ នេះ ហើយ នឹង ឯកសារ នេះ ចេញ ពី folder របស់ root ណា អត់ ប្រប៉ាយ ទេ ក្នុង ការ លុប ហើយ យើង ចូល ទៅ យើង search រក ពាក្យ នឹង តា 2 ពាក្យ នឹង មក យើង អាច លុប បាន ហើយ ហើយ សម្រាប់ អ្នក ដែល លេង នៅ ក្នុង server steam នេះ server steam នេះ យើង អាច ចូល ទៅ ក្នុង page របស់ rule ផ្ទាល់ ម្ដង នេះ ក្នុង នេះ បន្ទាប់ មក វា តម្រូវ ឲ្យ យើង នេះ ចូល មក download ចូល download នេះ file នេះ មួយ បន្ទាប់ ពី ការ download នឹង មក យើង ចុច download មក នេះ វា សួរ យើង យក អត់ ដោយសារ វា សារ window វា គិត file នេះ ជា file នេះ ចឹង យើង ចុច keep នឹង មក ហើយ បន្ទាប់ មក ទៀត បន្ទាប់ ពី យើង ចុច download បាន ហើយ យើង ត្រូវ ចូល ទៅ folder របស់ rule នេះ ចូល my PC try C program ហើយ យើង ដាក់ រក ពាក្យ steam នេះ បន្ទាប់ មក ទៀត យើង ដាក់ រក ពាក្យ steam app ហើយ យើង យក ពាក្យ common โอเค នេះ ក្នុងនេះ ក្នុងនេះ ខ្ញុំ ដោយសារ មាន PUBG ដែរ មាន អី ដែរ ដោយសារ ខ្ញុំ មាន game PUBG ក្នុងហ្នឹង ហើយ យើង ចុច បើក folder root នឹង មក ហើយ យើង ចូល ទៅ កន្លែង ដែល យើង download មិន បាន នេះ file នេះ យើង ទាញ វា ទម្លាក់ មក យើង យក ពាក្យ replace ណា ឃើញ ទេ បន្ទាប់ មក យើង ធ្វើ ការ refresh វា 2 3 សិន ទៅ โอเค ហើយ យើង ចុច វា បិទ យើង អាច ចាប់ តាម start វា បាន នេះ โอเค ได้ โอเค អ្នកនរគ្នាឃើញទេ អញ្ចឹង ដែល មានការ ធ្វើ មាន តែ ប៉ុណ្្នឹង ទេ ហើយ សង្ឃឹម ថា អ្នកនរគ្នា មើល វីដេអូ នេះ ហើយ នឹង អាច ធ្វើ បាន ហើយ សូម ជួយ subscribe នៅ channel របស់ ខ្ញុំ ផង អរគុណ បាយបាយ Thank you.